ព្រះទីកោគ្នាមិនទៅទៅពីបានមកសោយទុកដូចថានរក់យើងនេះមានមោទនភាពទេអើយអបសុកឡើងដល់លោកទុំរាជអើយព្រោះថាទីនេះអត់មានការ៉ាអូខេផងហើយចម្លែកខ្ញុំវិញនឹងកោះពេញត្រីបលែនខ្លាំងណាស់មិនដឹងថាថ្ងៃណាបានទៅទៀតទេខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានកើតនៅក្នុងឋានរក់នេះអើអីបែបបានចឹងព្រោះថានៅឋានរក់យើងនេះដូចតែគេមិនអោយធ្វើការអីធ្ងន់ផងដែលចង់ឲ្យតែគេបុកមួយថ្ងៃ1000លំពេងហើយថែមទាំងមានកិត្តិយសបានបងបងយមបាលចាប់ផ្សែងបោះចូលទៅក្នុងផ្ទះខ្លាញ់ទៀតអឺល្អដាស់ចាប់អីចប់កុកត្រាយើងតឲ្យ1000ឆ្នាំទៀតអាយ៉ាលោកយមរាជខ្ញុំនិយាយលេងទេខ្ញុំគ្រាន់តែចង់បង្កើតបរិយាកាសសប្បាយរីករាយនៅឋានរក់នេះតែប៉ុណ្ណោះហេគេស្គាល់រាល់ថ្ងៃនឹងមានចិត្ត happy ទៀតពិតជាប្រែអត់ចរិតបែនព្រះទីកោគ្នាមិនទៅទៅពីបានមកសោយទុកនៅឋានរក់យើងនេះមានមោទនភាពទេអើយអបសុកឡើងដល់លោកទុំរាជអើយព្រោះថាទីនេះអត់មានការ៉ាអូខេផងហើយចម្លែកខ្ញុំវិញនឹងកោះពេញត្រីបលែនខ្លាំងណាស់មិនដឹងថាថ្ងៃណាបានទៅទៀតទេខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានកើតនៅក្នុងឋានរក់នេះអើអីបែបបានចឹងព្រោះថានៅឋានរក់យើងនេះដូចតែគេមិនអោយធ្វើការអីធ្ងន់ផងដែលចង់ឲ្យតែគេបុកមួយថ្ងៃ1000លំពេងហើយថែមទាំងមានកិត្តិយសបានបងបងយមបាលចាប់ផ្សែងបោះចូលទៅក្នុងផ្ទះខ្លាញ់ទៀតអើល្អដាស់ចាប់ឯងចប់កុកត្រាយើងតឲ្យឲ្យ1000ឆ្នាំទៀតអាយ៉ាលោកយមរាជខ្ញុំនិយាយលេងទេខ្ញុំគ្រាន់តែចង់បង្កើតបរិយាកាសសប្បាយរីករាយនៅឋានរក់នេះតែប៉ុណ្ណោះហេគេស្គាល់រាល់ថ្ងៃនឹងមានចិត្ត happy ទៀតពិតជាប្រែអត់ចរិតបែនព្រះទីកោគ្នាមិនទៅទៅពីបានមកសោយទុកនៅឋានរក់យើងនេះមានមោទនភាពទេអើយអបសុកឡើងដល់លោកទុំរាជអើយព្រោះថាទីនេះអត់មានការ៉ាអូខេផងហើយចម្លែកខ្ញុំវិញនឹងកោះពេញត្រីបលែនខ្លាំងណាស់មិនដឹងថាថ្ងៃណាបានទៅទៀតទេខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានកើតនៅក្នុងឋានរក់នេះអើអីបែបបានចឹងព្រោះថានៅឋានរក់យើងនេះដូចតែគេមិនអោយធ្វើការអីធ្ងន់ផងដែលចង់ឲ្យតែគេបុកមួយថ្ងៃ1000លំពេងហើយថែមទាំងមានកិត្តិយសបានបងបងយមបាលចាប់ផ្សែងបោះចូលទៅក្នុងផ្ទះខ្លាញ់ទៀតអើល្អដាស់ចាប់ឯងចប់កុកត្រាយើងតឲ្យឲ្យ1000ឆ្នាំទៀតអាយ៉ាលោកយមរាជខ្ញុំនិយាយលេងទេខ្ញុំគ្រាន់តែចង់បង្កើតបរិយាកាសសប្បាយរីករាយនៅឋានរក់នេះតែប៉ុណ្ណោះហេគេស្គាល់រាល់ថ្ងៃនឹងមានចិត្ត happy ទៀតពិតជាប្រែអត់ចរិតបែន